បាទរីករាយនីតិចុងសប្តាហ៍មកអានកំណាព្យជូនអ្នកទាំងអស់គ្នាស្ដាប់កំសាន្តបាទយកកំណាព្យមួយដែលមានចំណងជើងថាទោស6ប្រការបាទទោស6ប្រការនៃសូរាមេរ័យបាទក្នុងវត្តសង្សារកំណត់ពុំបានបាបកម្មរុញច្រានពុំមានឡើយនរកដេរិឆានធ្លាប់បានកើតហើយតែពុំរៀងឡើយគួរឲ្យអនិច្ចាជនណាខ្សែផ្សោយសុរាមេរ័យមានទោសមានភ័យ6ប្រការទី1វិនិច្ឆ័យទ្របក្នុងគ្រួសារទី2ហឺហាបង្កចំនួនទី3នាំកើតរោគាក្នុងខ្លួនប្រការទី4នាំឲ្យខូចឈ្មោះទី5បង្ហាញគេខ្មាស់ទាំងរស់6គឺគ្រោះបាត់បង់បញ្ញាទោស6យ៉ាងនេះព្រោះស្រវឹងខូចខាតខុសខឹងខ្មាស់ក្មេងសាលាស្មារតីចុកខ្សោយលែងយកជាការក្មេងឲ្យងារថាអ្នកស្រវាស្រឹងបាទអ្នកស្រវាស្រឹងអ្នកស្រវឹងស្រាបាទកំណាព្យដោយឧបាសកកុយសុធនដកស្រង់ចេញពីសៀវភៅជំនួយសតិបាទ
។